បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាទំលាយជីវប្រវត្តិសិល្បករអាយ៉ៃជើងចាស់ប្រម៉ាញដ៏មានប្រជាប្រិយភាពលោកប្រម៉ាញគឺជាសិល្បករអាយ៉ៃជើងចាស់មួយរូបដែលមានឈ្មោះបោះសម្លេងយ៉ាងខ្លាំងក្នុងប្រទេសកម្ពុជាដោយលោកគឺជាដៃគូចម្រៀងអាយ៉ៃដ៏ស័ក្តិសមជាមួយអ្នកស្រីនួនសារីហៅយាយយ៉ោថ្ងៃនេះដែរប្រជាប្រិយនឹងបង្ហាញត្រួសត្រាសពីជីវប្រវត្តិសិល្បករជើងចាស់ផ្នែកចម្រៀងអាយ៉ៃរូបនេះដល់ប្រិយមិត្តទាំងអស់គ្នាឲ្យបានជ្រាបថាតើរូបគាត់មានប្រភពមកពីណានិងចាប់អាជីពសិល្បៈតាំងពីឆ្នាំណាមកលោកប្រម៉ាញដែលជាសិល្បករចម្រៀងអាយ៉ៃជើងចាស់ម្នាក់ដោយរូបលោកមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺហើយរូបលោកបានចាប់ផ្ដើមចូលវិស័យសិល្បៈតាំងពីឆ្នាំ1970មកម្ល៉េះដោយកាលនោះលោកទើបតែមានអាយុ20ឆ្នាំប៉ុណ្ណោះដែលគិតមកដល់ឆ្នាំ2020នេះលោកប្រម៉ាញបានប្រឡូកក្នុងវិស័យសិល្បៈប្រមាណជា50ឆ្នាំមកហើយបើតាមបទសម្ភាសន៍នឹងសារព័ត៌មានមួយកាលពីឆ្នាំ2018សិល្បករចម្រៀងអាយ៉ៃជើងចាស់រូបនេះបានរៀបរាប់ថាលោកបានកើតក្នុងត្រកូលគ្រួសារកសិករធម្មតាមួយនិងបានរៀនសូត្រនៅសាលាធម្មតាដូចក្មេងដទៃទៀតក្នុងភូមិលោកមានបងប្អូនចំនួន4នាក់ប្រុសទាំងអស់ហើយបងប្អូនរបស់លោកគឺមានមុខរបរខុសគ្នាទាំងអស់ដោយបងប្រុសទី1មានជំនាញខាងគូរចនាចម្លាក់ហើយបងប្រុសទី2គឺជាគ្រូបង្រៀនហើយរូបលោកផ្ទាល់គឺជាអ្នកសិល្បៈនិងប្អូនពៅរបស់លោកគឺជាកីឡាករប្រដាល់លោកប្រម៉ាញបានបន្តទៀតថាក្នុងពេលរបបប៉ុលពតមកដល់ក្រុមគ្រួសារលោកត្រូវបានគេសម្លាប់ចោលនៅចំនួននោះអស់នៅសល់តែលោកម្នាក់ឯងប៉ុណ្ណោះក្រោយបែករបបដល់ខ្មៅងងឹតនោះលោកប្រម៉ាញចាប់ផ្ដើមប្រឡូកក្នុងវិស័យសិល្បៈម្ដងទៀតក្នុងអាយុ30ឆ្នាំដោយលោកចាប់យកអាជីពជាអ្នកចម្រៀងអាយ៉ៃឆ្លើយឆ្លងរហូតមកដល់បច្ចុប្បន្ននេះគេឈ្មោះរបស់លោកដោយមានភាពល្បីល្បាញសុសសាយទូទាំងប្រទេសកម្ពុជាដោយមានមហាជនទាំងក្មេងទាំងចាស់ចូលចិត្តគាត់គ្រប់គ្នាប្រឡូកក្នុងវិស័យនេះអស់ជាច្រើននឹងទទួលបានគេឈ្មោះល្បីល្បាញនោះលោកប្រម៉ាញក៏ធ្លាប់បានចេញទៅសម្ដែងនៅក្រៅប្រទេសផងដែរដូចជាចេញទៅសម្ដែងនៅប្រទេសបារាំងអូស្ត្រាលីនិងអាមេរិកជាដើមក្នុងនោះដែរលោកប្រម៉ាញក៏បានបង្ហាញឲ្យដឹងក្នុងបទសម្ភាសន៍កន្លងដែរថាពេលដែលលោកចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកនោះលោកត្រូវបានសភាអាមេរិកផ្ដល់បានសរសើរលោកជាសិល្បករដ៏ល្បីល្បាញមួយរូបថែមទៀតផងគួរឲ្យដឹងផងដែរថាបច្ចុប្បន្ននេះលោកប្រម៉ាញមានវ័យ62ឆ្នាំហើយប៉ុន្តែលោកនៅតែបន្តចាប់អាជីពជាអ្នកចម្រៀងអាយ៉ៃដដែលដោយទេពកុសលនិងជំនាញកំប្លែងស្ងួតរបស់លោកនៅតែត្រូវទទួលស្គាល់និងពេញចិត្តនិងគាំទ្រលើសលប់ពីសំណាក់មហាជនមិនថាក្មេងចាស់ប្រុសស្រីឡើយបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងជីវប្រវត្តិបាទលោកតាប្រម៉ាញដែលបច្ចុប្បន្ននេះគាត់នៅតែទទួលបាននៅប្រជាប្រិយភាពពីសំណាក់ប្រជាជនទូទាំងប្រទេសក៏ដូចជាប្រជាជននៅក្រៅប្រទេសផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា